អាយ៉ាមិនណាយើសុនហ្គោលែនផាសាមរមីងដាច់ស្វាទីទេពងាប់លើកទី1ហើយឡាប់លើកទី2ហើយឡាប់លើកទី3ហើយលបងស្វាហ្គោលែនលើកទី4លើកទី5លើកទី6អើយលើកទី7អើយលើកទី8អើយលើកទី9 10មុំហើយនេះគឺជាសមិទ្ធផលដែលលបងសុនបានប្រឹងប្រែងខាត់ គាត់តែមើលលបងសុន early game ក្បាលវីដេអូហ្នឹងគាត់ថាយើងតឹងទ្រុងតិចតិចបាត់ហើយអាចត្រឹមតែមើល game play ទៀតប្រហែលតឹងទ្រុងប្រព័ន្ធណាតែលបងសុនហ្នឹងហ៎គេ pick សុនមកគេដាក់ gold lane គ្នាយើងហើយភាសាហ្នឹងក៏ដូចគ្នាទីគ្នាយើងហើយគេយក roaming ធ្វើភាសាហើយ gold lane ហ្នឹងគាត់គេចង់មកជួយចោះហ្នឹងអាស្វាគេស្មានតែគេមកដដើម lane ខ្លួនឯងអស់ទៅដើរទៅ mid lane ណាឆ្កុយហ្នឹងហើយមិនជឿទៅមើល map ហ្នឹងអស់យើងហើយសំខាន់ clear កដាអស់ចិត្តទេទៅលើបន្ថែមទៀតឲ្យយកអញខ្លាចដៃប្រោយទៅអា brother សុនយើងនេះគឺថាស្វាហាប់ជាង hyper យើងទៀតនេះចង់សាច់ចាំងក៏ស្អីគេយើងទៅបំបានអង្គុយ farm ខ្ពើមដើរលៀមញៀនហើយខ្ញុំនេះខំប្រឹងលេងដល់កអស់យើងប៉ុន្តែងាប់រៀងច្រើនដែរតែងាប់ដល់ពាក់ហ្នឹងទេបាទ game ហ្នឹងសុនលេងកើតផាយជាឈ្នះអ្នកអស់យើងព្រោះថា hero យើងទៅលើ game មកបាទសំខាន់ game ហ្នឹង game ដល់លើ game ទៀតដល់យើងគាត់តែមើលទៅណាយើងខ្ញុំដើរវាយមួយ map ដែរយើងប៉ុន្តែរឿងងាប់ច្រើនគាត់បើដែរខ្ញុំហ្នឹងណានិយាយទៅមួយ game ហ្នឹងយើងអាចបាយបានគ្រប់បានចឹងអ្នកអស់យើងភាសាក៏ងាប់រៀងច្រើនដែរប៉ុន្តែគាត់មិន damage បាយគេចឹងណាតែល្មើលបងសុននោះវិញអ្នកទាំងអស់យើងអាគ្មាន damage បាយគេសំខាន់ចូល fit ឲ្យគេឈ្នះរលុយរហូតហ្នឹងហើយអាខ្ញុំនេះខំមកបើ gold lane គេហ្នឹងអ្នកទាំងអស់យើងថ្ងៃខ្លាច gold lane គេវាមានលុយតាមពិតទៅ game ហ្នឹងមកដល់លើ game ទេព្រោះថា gold lane គេអត់សូវវាយបានប្រហែលវាយបានទីទូចចឹងទៅបើសិនជា gold lane គេខ្ញុំមកបិទអ្នកទាំងអស់យើងគេវាយបាន early game នោះមិនណាយចាញ់តាំងពី early game ហ្នឹងបាត់ហើយសូមនេះគាត់ pick មកដើរ gold lane បានមួយនាទីគាត់រត់ចោលឡើងទៅបាត់ហើយដល់ពេលចឹងគាត់ធ្វើចឹងអត់មានគេមានលុយទេអ្នកទាំងអស់យើងហើយនិយាយវាថា team បើក team fight កន្លែងណាក៏ឃើញមុខសុនដែរអូនិយាយវា team fight ខ្លះហាជាងគេអ្នកទាំងអស់យើងចូលទៅងាប់មុនរហូតគ្មានណារស់បានតាន់គាត់ទេហើយដឹងតែខុសឯលេងកាកចឹងហើយអត់ព្រមទៅលូតែ clear minion អីទេអ្នកទាំងអស់យើងចូលវាយ team fight រហូតអាភេ damage ផងហ្នឹងចូលវាយ team fight គេដែរហើយខ្ញុំនេះឲ្យតែឃើញ gold lane គេដូចឃើញចំណៃចឹងអ្នកទាំងអស់យើងខ្ញុំបិទតាំងពី early game មកសំខាន់ខ្ញុំបិទយប៉ែហ្នឹងសំខាន់គាត់មាន damage វាយទេអ្នកទាំងអស់យើងឈឺទេហ្នឹងហើយដល់ team fight កន្លែងហ្នឹងអ្នកទាំងអស់យើងនេះខ្ញុំនេះបានលោក gold lane គេធ្វើឲ្យគេពិបាកនេះបាទបញ្ចេញ damage លើគ្នាខ្ញុំខ្លាំងមែនតើហើយដល់ពេលចឹងអស់ gold lane ខ្ញុំចាំការទៀតដាក់យកគ្មានគីឡូមកខ្ញុំទេមក game នេះខ្ញុំព្យាយាមបាត់ដៃ MM គេខ្លាំងតែមែនតើតែបាត់យ៉ាងណាក៏មិនឈ្នះគ្នាដែរគេបាទគ្នាគេល្អខ្លាំងតែមែនតើអ្នកទាំងអស់យើងគេតាម carry MM គេដល់កខ្ញុំតាម carry គេមិនចង់ឈ្នះដែរហ្នឹងហើយនៅពេលខ្លះតាម MM គេរហូតនោះថាងាប់តែខ្លួនឯងឡើយហ្នឹងហើយមកដល់កន្លែងនេះមិនណាយទេឡតគេមកបុកតាមណានេះហើយត្រង់កន្លែងខ្ញុំថាគេលុក MM គេដើម្បីកុំឲ្យគេបញ្ចេញ damage ចឹងណាម៉ាក់តែតែងគេរឿងល្អដែរដល់ពេលចឹងមិនណាយទេអាទប់ណាទេអញតាមតាណាចឹងប្រៅទៅគាត់ថាដឹងទប់តាមណាណាយើងមក MM គេវាយតែផ្ទះចឹងអាលៀនសូទៅអស់គ្នាចឹងអញខ្ពើមែនមើលពូស៊ូឯងប៉ុណ្ណឹងលយនៅ hit នៅកប់ស្រីនៅនេះ។